ជម្រាបសួរលោកអំលោកយាយលោកតាទាំងអស់គ្នាបាទថ្ងៃនេះ Channel សុភ័ក្រ KH បាទនឹងពោមនាំយកចំណេះដឹងទាក់ទងទៅនឹងរុក្ខជាតិមួយទៀតហើយបងប្អូនណារុក្ខជាតិហ្នឹងគឺធ្លាប់ប្រាប់ហើយប៉ុន្តែគាត់ថាខ្ញុំនឹងផ្សំវាជាពីរមុខដើម្បីទៅព្យាបាលបងប្អូនដែលមានបញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃគេថាលេខក្រពះពោះវៀនរ៉ាំរ៉ៃណាបងប្អូនហើយបងប្អូនតើជាស្គាល់ហើយណាបងប្អូនដើមប្រក់ផ្លែបាទជំងឺប្រក់ផ្លែដើមប្រក់ផ្លែនេះគឺជាជួយព្យាបាលបងប្អូនដែលមានបញ្ហាថ្លើម B ហើយនឹង C បាទប្រភេទ B និង C បាទភាសាអង់គ្លេសគេហៅ C និង B បាទអញ្ចឹងគឺពូកែណាបងប្អូនប្រក់ផ្លែនេះវាជួយជំងឺបានច្រើនបងប្អូនដែលមានបញ្ហាឈឺក្រពះរ៉ាំរ៉ៃមនុស្សដែលមានបញ្ហារោគក្តៅខ្លួនបាទប្រចាំកាយណាជំងឺក្តៅខ្លួនប្រចាំកាយគេថាជំងឺស្វាយក្រាប់ណាដែលឮថាស្វាយក្រាប់គឺជំងឺមនុស្សអត់ចេះបែកញើសបាទមានតែបងប្អូនអត់ចេះបែកញើសបាទថ្ងៃនេះខ្ញុំនឹងពំនាំយកពីរមុខដើម្បីចែកជូនបងប្អូនទាំងអស់គ្នាបងប្អូនគេហៅថាដើមចេកសឬក៏ចេកក្របណាបាទចេកសចេកក្របឬក៏ហៅចេកដើមវ៉ាដើមវ៉ាណាបងប្អូនដើម្បីយកចេកហ្នឹងគឺយើងបងប្អូនអានេះមួយក្តាប់ទៅបាទហើយចេក3ផ្លែបាទចេកខ្ចីបាទចេកខ្ចីហ្នឹងគឺបងប្អូនដាំវាមានថាដុំវាទៅបាទដុំវាកំត់ពេកណាដុំសើសើទៅហើយអានេះស្រស់បាទស្រស់ហើយនឹងប្រព័ន្ធមកក្តាប់ហ្នឹងទៅហើយចេក3ផ្លែដើម្បីបងប្អូនយកទៅច្បល់លាយដាក់ក្នុងកសិលទៅដាំទឹកបាទហើយជំរាបប្រាប់បងប្អូនពុកម៉ែទាំងអស់គ្នាថាត្រូវតែលាងឲ្យស្អាតបាទចេកអីហើយនឹងអានេះដកមកដកទៅឬទាំងអីមកលាងទឹកឲ្យស្អាតបាទហើយបងប្អូនត្រូវមានចេករូបមន្តវាត្រូវមានចេកដើមវ៉ាបាទឬក៏ចេកសចេកក្របហ្នឹងបាទជាមួយជាមួយទេដើមហ្នឹងបាទហើយយើងយកមកដាំស្រស់ស្រស់មកបងប្អូនណាបាទស្រស់ហូបទៅហើយមកទឹកមួយលីត្រកន្លះបាទទឹកមួយលីត្រកន្លះរងាស់វាឲ្យនៅសល់ត្រឹមតែ1លីត្រទេបាទបងប្អូនថាដាំវាត្រឹមតែ8នាទីទៅ10នាទីទៅបានហើយបាទកុំយូរពេកណាបាទវាអាចលួយវាអាចនេះវាចង្ខូចសុខគុណភាពរបស់វាបាទគឺចំណេះដឹងហ្នឹងបងប្អូនថាគឺខ្ញុំបានស្វែងយល់ពីសិភៅតេតងទៅនឹងអសតវិជ្ជារបស់ខ្មែរយើងដោយបោះពុំដោយក្រសួងសុខាភិបាលនៅឆ្នាំ2006បាទ2006បាទហើយបងប្អូនត្រូវដឹងថាសពគុណនៃដើមនីមួយៗដូចជាប្រប្រក់ផ្លែនេះគឺពូកែខាងព្យាបាលបងប្អូនដែលមានបញ្ហាក្រពះពោះវៀនបាទក្រពះពោះវៀនរ៉ាំរ៉ៃព្យាបាលហើយក្រពះពោះវៀនរ៉ាំរ៉ៃនេះពិបាកណាស់បងប្អូនហូបពិបាកហូបពិបាកដើរបាទពិបាកហូបពិបាកដើរបាទជិះម៉ូតូក៏យ៉ាប់ដែរណាច្អល់បែបច្អល់ហើយយូរយូរបើសិនជាយើងទទួលទានអត់បានទេអត់មានអាហារចំណីចូលទេគឺមានបញ្ហាហើយសុខភាពវាអាចខូចទៅកលៀនវាអាចខូចទៅកំរងនោមថ្លើមប៉ះពាល់ច្រើនណាបាទអញ្ចឹងវាមិនតាមមកពីក្រពះដែរហ្នឹងណាណាបងប្អូនពីគួបផ្សំទាំងអស់គ្នាបាទហើយអានេះប្រការហេះចេកនេះគឺបងប្អូនធ្លាប់លឺហើយចេកបាទសពប្រគុណនៃដើមចេកគឺវាគុណប្រយោជន៍ច្រើនផ្លែចេកដើមចេកមើមចេកបាទគល់ចេកអីហ្នឹងគឺប្រការអាគល់ចេកដំបងចេកសហ្នឹងបាទចេកដើមវ៉ាហ្នឹងបាទពូកែណាហើយខ្ញុំនឹងនិយាយតមកមុខទេគឺខ្ញុំចង់និយាយពីផ្លែរបស់វាបាទបាទចង់ផ្លែរបស់វាហើយខ្ញុំចង់ឲ្យបងប្អូនទៅមើលដើមចេកហ្នឹងទាំងអស់គ្នាបាទហើយទៅមើលដើមចេកហ្នឹងតើវារូបរាងយ៉ាងម៉េចបាទបាទជំនួសពុកម៉ែហ្នឹងឯងយើងនេះគេហៅចេកសនេះបងប្អូនណាចេកសបាទហើយចេកសហើយថ្ងៃនេះវាអត់តផ្លែទេបងប្អូនណាវាអត់តមានផ្លែទេគាត់ថាវាខ្ញុំចង់បង្ហាញដើមចេកហ្នឹងនេះចេកសនេះបងប្អូនណាហើយជំរាបប្រាប់បងប្អូនថាអត្ថប្រយោជន៍នេះដើមចេកមិនត្រឹមតែធ្វើជាម្ហូបស្លទេណាស្លកោក៏បានស្លមជូរបានដើមពវៀនហ្នឹងហើយគល់ពវៀនហ្នឹងខ្ញុំនឹងប្រាប់បងប្អូនពេលក្រោយទៀតថាគល់វាត្រូវថ្នាំអីគេណាប៉ុន្តែខ្ញុំដឹងគឺអាចត្រូវថ្នាំគល់ពវៀនណាគល់វាហ្នឹងអាចត្រូវថ្នាំកំរងនោមប៉ុន្តែចាំខ្ញុំប្រាប់ពេលក្រោយតែថ្ងៃនេះខ្ញុំសូមតែរៀបរាប់ប្រាប់ពីផ្លែរបស់វាទេហើយយើងយកមកលីខ្ចីខ្ចីណាយើងយកមកលីខ្ចីហ្នឹងយកមកដាំទឹកភ្លាមភ្លាមហើយលាងទឹកឲ្យស្អាតទៅចេក3ផ្លែជម្រាបថាចេក3ផ្លែហើយដាំប្រប្រក់ផ្លែហ្នឹងមកក្តាប់ដៃទៅបាទដឹងទៅបូកាយហ្មងបងប្អូនហូបតែមួយអាទិត្យបងប្អូនជាសះស្បើយបានហ្នឹងมันជាសះស្បើយទេតែបងប្អូនសាកល្បងណាអាចវាគ្រាន់ដៃជាងមុនណាมันជាសះស្បើយទាំងស្រុងទៅគឺវាអាចធូរស្រាលជាងមុនបាទ
hô bay ban mùa tết nè ngay ba chừng ở quân trà nè bằng phôn bài chơi score chơi đồng và hay bằng phôn ở cái lượt lượt tiệp xá hay chơi có vì mình phải giàu tràn tăng tung mà tăng tung tiền chơi tiền đam tiền rước bởi vì có trời thứ năm tiền slot có trời thứ năm hay slot bởi vì có giờ thò bởi giàu ít tràn sản phẩm xòm bằng đá hay slot bởi vì ní chơi slot tung ní có kỳ ai vô tàu phơi chơi thứ năm tràn tật mũi và tràn tật mũi nó về là bằng phôn cả út xoay cả rụm mò cả chị và chị dùng người thay thay nắng nữa nè to nhưng mà làm mà nó học đại và chân ông bố bớt school đấy nè làm pro play nè chân ông quân trai ông bố nè thì chúng ta bị chia nó cứ nhưng mà ngoài dương tế hay trong phương này có học đại nè học đại và đại để sao ta nhóm nắng bình dùng tham ngoài bây giờ ba học tham ngoài nuôi phong nuôi phong là sao trong bị sao phương này phong đại và sao tới khi nhà lo và sao hơi chui chui anh được tài bị khỏi bị tài và còn học tài đấy nè chẳng ở quân trai chụp ni video cầu tiết bạn.